ក៏មានសម្លេងផ្ទាល់របស់លោកសម្ដេចនាយកអីនឹងដែរសូមឲ្យឥឡូវខ្ញុំសូមចាក់ឲ្យបងប្អូនប្រជាពលរដ្ឋយើងស្ដាប់បន្តិចចុះសូមឲ្យតែខ្ញុំទាំងអស់គ្នាយើងទាំងអស់គ្នាចេះស្ថានណាពីព្រោះសម្ដីសម្ដេចអីនឹងគាត់ប្រើអញ្ចឹងគាត់ច្រើនតែប្រើកន្លងខាងអញ្ចឹងហើយគាត់និយាយដូចថាចង់ឲ្យគណៈបកសង្គ្រោះជាតិដូចបងមានប្រសាសន៍មិញថាចង់ឲ្យគណៈបកសង្គ្រោះជាតិនឹងដូរឈ្មោះទៅជាឈ្មោះថ្មីអីយ៉ាងមិញហ្នឹងថាទៅមួយរយទេពីព្រោះខ្ញុំឮលោកអៀនឆៃអេងហ្នឹងគាត់ក៏បានអៀនឆៃអេងហ្នឹងគាត់បានប្រាប់ហើយណាគាត់បានប្រាប់ហើយគាត់ថាมันអាចទៅធ្វើការប្រែឈ្មោះឬញុះញង់អីទៅតាមតែយោបល់របស់សម្ដេចអីហ្នឹងបានណាឥឡូវលោកសូមឲ្យខ្ញុំនិយាយច្រើនណាសូមស្ដាប់សម្ដីគាត់ដែរបាទបើអ្នកអេងមិនជឿគេទៅនៅតែដោះស្នាដែរអញ្ចឹងគិតថាអាទឹកដែលគេនិយាយហើយវារស់ឡើងវិញណាចាប់ដូរកាត់ដូរចំណាំពីណាទៅខ្ញុំក៏មិនចាប់បែបនិយាយតរទៀតដែរមិនចាប់បែបនិយាយតរទៀតអ្នកចាំចូលរួមក៏ជាសិទ្ធិរបស់អ្នកព្រោះនេះវាប៉ះតាខ្ញុំក៏មិនចាំបាច់ជ្រាបបាទពេលដែលយើងនិយាយថាគួរតែប្រកាសចាក់ទៅជាការផ្ដល់យោបល់មួយគឺថាចាំបាច់ត្រូវទៅបើទេប្រកាសហើយមិនប្រកាសទេម៉ែអញយើងថាម៉ែអញម៉ែអញម៉ែអញមកទៅម៉ែអញហើយខ្ញុំទៅមកទៅណាមកទៅតែពេលនេះហើយខ្ញុំទៅខ្លួនច្រឡំណាយើងមិនបានដឹងតែអីចឹងទេតែអីចឹងទៅក៏គាត់ខ្លួនឯងដែរអ្នកថាចឹងទៅជើងរឹងហើយខ្ញុំក៏ដឹងដែរតែតែមិនទៅដូចស្ទាក់ដូចស្ទាក់ណាស់ដូចស្ទាក់ហ្នឹងតែបានដែរអ្នកថាចឹងទៅទៅបន្តទៅដែរអេហើយនៅតែផ្លែស៊ីស៊ីណាអរឡើយអន្តរណោដែរអង្គីបបាក់ណាចឹងតែណាគុំនេះទៅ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 តែរឿងដែរចាំទៅណាយទៅទៅណាយទៅណាយចាំមកវិញណាអាប់អត់ទៅបើតែអ្នកនិយាយដល់ដល់រកតែអាប់អត់ទៅនិយាយដល់ទៅអាប់អត់ទៅនិយាយដល់តែគេមិនមែនចាំតែយកតែស្គត់ទៅណាណាយចាំមកមកណាយចាំទៅទៅគេនិយាយទៅបែបហ្នឹងដែរយើងចង់ក្រាំតរទៅវិញណាមិនបកើមិនមែនមកពីណាជាទេហើយណែអឺអូនស្ដាប់បានហើយថាមិនមុខដូចម៉ែខ្ញុំទេមិនបកើតគណៈបកថ្មីអីមិនមុខដូចម៉ែខ្ញុំទេតែគាត់ថានេះជាយោបល់របស់ខ្ញុំហ្នឹងបងប្អូនយល់ឃើញយ៉ាងម៉េចដែរពីព្រោះរឿងគឺមនុស្សតែបងប្អូនជឿទេតែលើកំងនៅលើគាត់ទាំងអស់នៅលើតែនយោបាយរដ្ឋបាលនៅលើតែមនុស្សម្នាក់តែបងប្អូនជឿទេបើប្រកាសនិយាយក្តែងក្តែងសឹកតែមិនម៉ែអញមិនឈឺក្បាលយ៉ាងមុខអីយ៉ាងតែបងជឿត្រូវណាដែរបងប្អូនមានប្រសាសន៍តិចនេះហើយនឹងយើងមើលជំនឿទៅរឿងអង្គការសត្វជាតិក៏ប្រជុំប្រមាណប្រទេសហ្នឹងដើម្បីឲ្យហើយក៏យើងមានណាវាគ្មានយើងពីររូបដូចជាអ្នកស្រីនាងនាងកញ្ញាកម្មនុស្សវិជាហើយនឹងអបយន្តៀងបាទទៅបកស្រាយនៅក្នុងអង្គការសត្វជាតិប៉ុន្តែឥឡូវសូមឲ្យបងប្អូនដោះស្រាយអំពីសម្ដេចអីនឹងគាត់មានប្រសាសន៍មិញទៀតមើលតើយ៉ាងម៉េចដែរបងសុំជឿបាទអឺនោះខ្ញុំបានជម្រាបកាលពីបងសួរសំណួរវគ្គមុនហ្នឹងថាមិនខុសគ្នាទេអាគឺសារជាតិនៃរបបផ្ដាច់ការសារជាតិនៃលក្ខណៈអំណាចផ្ដាច់ការគឺថាគេធ្វើអ្វីក៏ដោយគេមិនមានចេះប្រើចិត្តសាស្ត្រអ្វីទេគឺអ្វីដែលគេធ្វើគឺកំហឹងតែម្ដងបាទគឺថាអំពើហិង្សាហើយតែជាឆ្នាំស័ក្តិសិទ្ធិរបស់អ្នកកម្មការផ្ដាច់ការបាទអ្នកកម្មការផ្ដាច់ការបើកាលណាគេប្រើពាក្យសម្ដីទន់ភ្លន់គេនិយាយវាអត់វាអត់ដូចអាគេថាសារជាតិពិតណានៃកំហឹងរបស់គេទេបាទហើយម្ល៉េះហើយថាណាគេធ្វើអញ្ចឹងវាទៅអរួយបើវាទៅវាមិនរួយបាទហើយបើកាលណាវាទៅមិនរួយហើយវាគ្មានអ្វីក្រៅពីកំហឹងអំពើហិង្សានោះទេហើយដូចថាអញ្ចឹង
คณะปะจรณะได้กี่บานพูดอ้างทาเกกันลัทธิปฏิตปไตยเกมีนเปหุปะใส่ๆนั่นตามการปฏิเปหุปะทั้งอ่อนนู่เวียจีดาวกำเนิดบอหันดังเนี่ยในการนั้นจีเนี่ยบังคับกรมทั้งอ่อนน้องไอ้ดำไปเอาลิงละคอนนะดำไปเอาลิงละคอนสำหรับสปินเพลย์ระบบสากุมออนตราจิตหนึ่งโกนขมายมวยจมนุ่นนะหนึ่งขมายมวยจมนุ่นได้เหมือนบานดังเรื่องปัจจุบันเอ็มลอยโดยทายังเวียเอาไว้ไว้นอนเลยเนี่ยการทำนายประกาศนั้นได้จีเนจจ์รีโมทเตเลกับมองนั่นอ๋อนะเป็นอย่างบานดังให้ขมีนหนามวยเหมือนบานดังเด็กกรอนได้โดยทายังเนี่ยดังคลาหนึ่งกรณ์แต่เมียนประโยชน์ต่อครุ่นแทนเราหายทื่อเหมือนดังให้แทนเตียงช่วยกาปี้เนี่ยการละไม้ตระกาเราบอกได้เนี่ยขณะฝั่งปีจนนั้นเกียรทองบ่าอันนั้นเวทีเรื่องปัดได้ยืมเหมือนอาจจะบ่มพลีบ่มพรในบ้านเลยเวเรื่องปัดนั่นคือเวนเจอร์บ่าขณะฝั่งเมียนจานกับปัดแม่ปัตตาขณะฝั่งต่างอนุคือเจียเนี่ยตัวตูลพอประโยชน์ปีสำนักไอ้ระบบงานนั้นคือถ้าแบบยำเฮาทิศปัจจุบันก็คือสมัครมองคนแท้บางเยี่ยจอมชิบูยังเต่าบ่าเป็นอาเวียขมิ้นติดพอดีเรื่องนั้นได้แต่เราให้เอาไว้ในชนะนั้นคืออำเภอขังซาระบบกวาดนั่นเองเวียซาติดดาวคือโดยท้ายตาปีจมนอนใบชนะหมดใบขายหมดใบท้ายคืออาการสำลับบังโฮเชียมนะบังโฮเชียมขมายจอจังเป็นใดนะใต้เราจะสมัยนี้คือก็โยกันดังตลาดดำใบสำลับดำใบสำลับอารมณ์ระบบขมายเชียงแตกดาวประเทศมันแมนแตกดาวเลยบ่ามันแมนแตกดาวแล้วคือเชียงแตกดาวมันแมนถึงใบเลียนเนี่ยนี่คือเชียงใบเลียนเนี่ยมูลหายให้มันยังทาเชียงใบเลียนเนี่ยปีกรุ่นเนี่ยบอชนาวต้องไปเชียงใบเลียนได้ให้เนี่ยนายเหมือนบานบอชนาวต้องรบเลียนเนี่ยที่นะแต่นกกาประเทศนี่คือเก้าสับเปียรอยแต่บานแต่บานกอมโตรขนาดปะสังกูเชียงนู่นบางจังบานจะกระไดทาการสำลักบรอกบอสมะมัดบองหุ่นแซนเนียสมัยนี่คือสำลักอเมริกาทา kill the feeling นะ kill the feeling บานกระไดสำลักอารมณ์ให้มนุษย์เยอะแต่การสลักอารมณ์ให้นะรู้จิตมนุษย์มันจำจิตมนุษย์เตะบ่าอันนั้นยืนเตาโยนยันบ่าไอ้บลอยอาการสำลักเลือกนี่คือสำลักเชียงใบเลียนเนี่ยเอ็มลอยตาออนตราจิตหนึ่งขมายดาจิตเนี่ยเบียนสัตว์ใจพิบนองตาช่วยตาปีจิตระบบครูเนาะตายืนสกัดชั่วเอาไงเอาไอ้สมะมัดบองคนสายมันสมะปะปุระบบกวาดเนาะสำหรับยืนระบบนี้เราไอ้มันทื่อเจ้าละนาเอาไว้ระบายตุกสัตว์หรือมวยอย่างนั้นนี่เกียร์สมนูระบบย่อมดักเตาลือต่อเอาขมายจุ่มวิ่งปีพุกโลกหนึ่งอ่อนตราชีตจุยสายเราสมนูนิบาจะขอบคุณบาเซมขอบคุณบาทใจสัมเพียนี่ในเมียนต้อสำรองจำสนับในขนมกำริในสุราบิชุกมาปีพุกโลกที่กระดุกกระถางกาปีชายมุนคือกาปีชาวเกียร์สำหรับมันนี้สมบาทบางจุดเจกเนี่ยจุ่มวิ่งนั่งลบโอนฮับเนี่ยบาดดมบองโดยเนี่ยดาวยังฟื้นดำน้ำเราเปลี่ยนแจกย่อมหนึ่งแจกลูกโอนหายตรรับมาแจกย่อมดองจีดเราย่อมคลิกตู้สัตว์ใดได้เป็นตีเป็นตอนจอกเตาตัวหนึ่งจิ้งจูนวาลีลางล้านระบาดลูกโอนเปิดดาวหมอกดักน้องน้องเทียดเยอะตะการเปลี่ยนยนต์ฮะดาวนู้ช่ายที่แจกย่อมบอลเตา50 ไมล์หรือเชียง80 กิโลบ้านนักน้องอบกาผู้ดำน้ำเตาเมาในย่ำกับบ้านอีเยเลงที่สถานเพียรในตกเพียรหลอกย่อมตัวหลบโอนบารมคลายย่อมชีสกัดบ่เคยทาอายุกับกันเดชานาเฮย่อมอวดอ้างค่ะย่อมนี่สำนางหล่อหน้าดาวเหมือนใจชีสกัดไอควันหนึ่งเกย่อมพลิกบันดำเยบอกย่อมคือเพลียดาวกัดห้ามมันเอาช่ำดีเยอุดอ้างเอาไว้ระบบรุนไอ้ไหนซ้อเพราะ
ឲ្យ តែ សរសើរ អ្វី របស់ ខ្លួន រួច ស្ទើរ តែ មិន ទាន់ ក៏ រំលែង កើត រឿង ធ្វើ ឲ្យ អា ដែល ថា ល្អ នោះ វា លែង ល្អ មួយ រំពេច ដូច ជា ថ្ងៃ មុន ខ្ញុំ សរសើរ ថា ខ្ញុំ ស្រឡាញ់ ឡាន ចិញ្ចាស់ របស់ ខ្ញុំ ណា ព្រោះ ត្រង់ ព្រៃ វា ល្អ រឹង មាំ ជា ឡាន ខូច តែ ទី សាំង តែ បន្តិច ទេ ការ ពេល គឺ ពេញ ចិត្ត ខ្ញុំ ណា ស្រាប់ តែ เราเนี่ยมาก็มันดังเย็นบ่อมาบอกกระคูดหรือก็แบบมนุษย์เจ๊ก็โคจไอ้นี่โคจนู้นบ่าประพันธ์ช่ำกัดทายืนเนี่ยมันเนี่ยสักแต่บานเพื่อนเอาอำเภอบาปเอาไว้ในยางมาดาวเอาเย็นจนรงกลัวปีกรรมเราบ่เยอะให้ไปเย็นอาคารรู้ก่อนหนึ่งตามจองเตี้ยไปเรียนหนึ่งเยอะรอโคตรต่อไปเยอะสองกรรมอ๋อ ให้กำลังกายด้วยออกอาการนักเกราะนี้อุทิศหอโดยจะขวางนายกรัฐมนตรีเจ้าในประเทศกัมพูชาเรียบานสร้างบาปกรรมออกจ้างเรียบานสำลับเนี่ยเราเตยหนึ่งเพื่อเอาเนี่ยเราเตยกระดาวกระหายให้เจี๊ยบิเซ่ประเทศรัวยืนคือเมดากัมพูชาเราเห็นหาคลิกที่ดีสานาได้ หนึ่งในโยบายกันเจยวนหรือว่าเวียบ่าดิฉันเนี่ยประกาศเป็นประลึงอาเกียรติเพียบาทเดือดตามชนิดนี้เวียมาเราโหดอาเจงเจียรูปเพียบเซ็งเซ็งบ่าโดยเด็ดขวานเนตบักฮางเวียกับปงแต่จิตงอกไตเฮาเดือดซาจุงงือใจวันเวียนั้งให้กล่าวตีนู้มนุษย์มันเนี่ยมหาชนกิจอัพเฟิร์มเวียให้เกบันสันก็เวียนั้งไตเฮาฉับฉับ โกนผลเบี้ยกับการเมียนอาเพศเขาปลอกเลยแทนเตี้ยบ่าโดยเนี้ยสังเกตมาตั้งแต่มีเมียนที่เจอนั่งเวียสกปรกเพียงละอ้อรึมันละอ้อมุกหามด้วยขมเอาเช้าได้สับไงนี่แล้วมันเกิดตาเดี๋ยวเมียนจะได้ตกนองครัวซาเวียในนานหรือเต้เมียนโกนเกล้าสมลอยระหว่างมีเมียนที่เจอชั่วหุ่นมาลี แต่จะใช้จุดจัดรวมสลับสลาวจมูกนั่งใส่โดยเชียร์อย่าตัดใจเลสเบียนได้จัดตุกทาขอกธรรมจีดหายปัวโกนโกนตัดใจเตี้ยแต่ถ้าเราธรรมจีดนุสาวก็สัตว์แต่เมียนปัญญาหาอ่ะมวยนุ่งประจันใส่กำนันเจ็ดเวียเนียงก็แต่สลับโยกเมาส์แต่ฟิวก็หายเจ้าต่อกันปัวมาเวียแต่กบัดเจ็ดท่าจีเทตก่ออ่ะมวยนุตี โจจัดคำเวคคำมันเริ่มตรงนาเด้คำระบายเมย์นะประหารเจียปีเจียนมุ่นเวสลับการศึกษาแบบเราเป็นนี้ก็เน้นมีมวยเนาะเจ้าทำนี้กินชโลมใบซ้ายหรือก็มีใบซ้ายเอ็นซอร์ใดๆนั่นก็มันนั่งสีปลอกๆอ่ะการเนี่ยนะฮะแบบเราเน้นนี้จะตีมาไตรกราดาย้ำปวดอ่างท่าสกปรกเพียบรอกย้ำ มันได้ชื่อกัดง่วนไงนู้ย้อมก็การอาการะจับสดใสว่ะหรือกอบจุนรอชื่อสบป้นนมดมสลับประเจียวของสดำย้อมปรับเกให้ทำเอาปีย้อมไวโกลฟ์ได้เหมือนบานวอร์มอัพหรือมันบานดักใส่ดมเจมุนเส้นว่ะ ยังพลิกเตาถ่าเป็นมานไกลไกลนี้ยังจุดจัดองคุยกับไอ้หายก็ได้ลวดได้เหมือนดังครวนแต่จุดกาวก็เอียงก็บาลเต้าหมักทางจุดกาวก็กัดหรือพงามุกเพื่อเอาไอ้ชั้นนองมาอาจยังตัวสมกัดตัวใสตัวสาดจากนี้พวกย้อมตัวเตียนลำเนกบานใส่เป๊ยยังมันใส่ไอ้หายแค่เกี่ยนุ่ง คือจะไงแต่ยอมตรวจเพื่อดำน้ำเตามินิโซตาจมูกหนึ่งโลกครับหนึ่งครัวซาเยื่อต้องกุยจำลังกระเป๋าหอกจะจ้าเมามุนเปิลกับนัดตาที่ผมพดก็มันบานเพื่อดำน้ำว่าเพราะเมียนเพียงโกครั้งเป๊กกระเป๋าหอกมันเห็นหอกฮะเปิลกุยจำเราเมางงยอมก็กุยงกงวดลวดมวยสะบะเตาดีดมา ย้อมจับดามชื่อมาดมบ้านได้พดกันแต่ครั้งไอ้ได้ดั้มก็จับดามสึกหนึ่งชื่ออู้หลานบ้านออฟปีไงองค์ชี้ก็โจทย์ไงพุทธไงตัวควะหรือไงศกได้ดั้มย้อมจับดามอ้อกำลังมากระดับก็เหมือนบ้านเลียก็เหมือนกัด
chân là sạp phía cơ sơ đã chậm mình đâu rồi. Khám hơi đấy, tập ở phê rì dư liệt bình của chữ bạch nó ơi. Ai nó đặt cầu yếc xa lòng phát ấy nè, tái có khuyên bàn cà và mình vốn xoan đặc chàng bẻ đông, tái mình chữ thù. Trong xây đã đặt ra dài khu của bạn, tái có kết ba đôi trọc ở đây mất có mình về cho tiết. Nhóm rồi ngắt nặng tên đã, tại kê có ở tàu chuộc kê là thầy chẳng nó mà. Là chẳng đất nhầm thuộc tên phụn ấy, đòi tưng ạ cú, tự đăng thà rục sẽ nga bản ní, mình trẻ tác nhầm cá chẳng ngư chắc ký chẳng nó, thân cót lơ cho xây phở sạc. Cá kì nâu khuyên chẳng ní, kì là dù hà tập lại ní chẳng có loạt bất chẳng đa và rốt sơ say nấu chân nón, rồi chân là kiếp. Phải xa dân quy mơ là computer này sang tệ và thứ ai chọc đầy hay có bất mà thêm. Nguyên cầm lăng chạm ở vầy vầy sơ ta nên chọc. Thì giúp mà sao mấy con xong kinh lâm ở tàu massage và ở trên nấu ai mall, Springfield mall nếng về thơ sơ say ai mơ mau. Về thằng cót anh dùm đi lên cục cục mà anh ta bạ ra hơi. Bác bán cục luôn là tạch đá. Tại ạch phở á, cả hạ sức sở phần sma nên xa phải chiều hàng sức đám rộng chân mà riêng đáy bạc tàu nó tế. Sở đắp sức lấy tới khi trời chăm từ chùa bệt nó phực hạ chăn. Mà tôi một phép tôi đã khi ông rìa ca riêng sở khuôn về. Rồi chăm xin riêng thà tinh chất ở rưu mình tinh chất cái đáy. Nhóm mình nên chia một nút đại thai. Cả ná, ra riêng cài hùa, cùng rạch đĩa, đĩa con nông phơ pro thịt cắm, bọc vinh, địch này ai. Đấy, và tên chuyện bạc nhóm tật khác có sống ở Phê Tô, rồi. Nhóm chập đám, ông quý mình bàn dù ai bà. Ở lúc này nên cái tin là trái cái nạp bạc, nông cửa chiệt bàn trâu, à chẳng rải khoáng, rồi pra lập bạch câu, nâng ông này sẽ đạch cá. Rùm lia chào chị ai cho tao thiệt chí tăng ta bì năng tổ mạnh mỏng lây. Lúc xăm răng xí có bàn lia chênh chi tầm náy rồi thiên cái nạp bạc xung cổ chiệt ở hải. Tại có nấu minh prôm tầm nạch ngài cứ nấu khuẩn chụp chụp nụ. Đại bán bằng cách cho là ná xung cổ chiệt hải có tăng khuẩn ái chiều bà thiên. Cả vì sai chí tập bì ở sự phía cơ lòng tấu. Cứ cả bì xa bà đà môn ní. Lúc xăm răng xí bàn cửa thuê kia thích ở đấy, nây giờ mát, ạp tờ nào mát muối, đi trong Long Beach, rạc California, và các bằng cách, xong cửa chiếc, America mười lần, bài an thà, bàn trọc bách bên chô, trong trô trông xong cửa chiếc USA, nâng trong trô trông xong cửa chiếc NA, rứ American chướng, chứa muối xìa, bằng cách tránh chia, CNRPA คือสังกัดเยอรมันหนึ่งดาวบรรทบโลกอึ้งฤทธิ์อดิษฐ์ประเทียนสังกัดเยอรมัน USA อาเธอร์เจียประเทียนสังกัดเยอรมัน A ตายตั้งโลกเจียกุมลีหรือพระติมาใน CNRPA เจียอนุประเทียนบางเรื่องนี้ตามปิดก็กูแต่จับทำหนึ่งมาตาเบียนมันไอ้อย่างลายตัวค้างสังกัดเจียร์ยูเอสเอเกท่าอึงฤทธิ์ปุ่มแมนเจียดำนั่งหรือเปล่าสังกัดเจียร์ยูเอสเอโนเต้เราบันไดเจ๋งบาปีตัวนาตีตาหายหายสังกัดเจียร์ยูเอสเอก็แอดคอนโทรลสมาร์ทหรือกงวังช่องเราลองบินได้ตลอดจังเต้าสังกัดจีนในอเมริกาเนื้อแต่ใบเก็บปีกร้องโดยมุนหรือสังกัดจีน USA นั่งสังกัดจีน A แต่เมาจมัวสังกัดจีน NA บางช่วงบางช่วงสังกัดนี้ตามระยะตุรกีมวยนั่งโลกเชียงนี้ได้เชียร์มันใจสำคัญมันเนี่ยในกร้องโปรตรองสังกัดจีน USA ยังส่งใจลงในนี้ดับบัตรสังกัดนี้นี้มันใจตัวเมื่อตาเยียวยาเป็นประกอบว่าตาโลกซัมรังซีได้เจเนียนโยบายจากภาษาจิตจักตุ้มรสชาติโยบายขมายเพื่อคลุ้นเตรมเตาไอรีเนลไออาร์เตรมเตาบางหรือเต
ហើយគឺលោកកំពុងពេលវេលាតែងតែខ្ញុំទៅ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 ចូលគ្នាបានកុំឲ្យវាបែកមានត្រង់ណាទេលក្ខណ៍រវាង CNRP USA និងមិន CNRP ស្អីទៀតអញ្ចឹងបាទលក្ខណ៍គឺថាតើយើងទី1យើងនៅលើការបាត់ប្រសំគលានិងបង្កើតក្រុមការងារធ្វើឲ្យមួយគឺត្រូវយើងត្រូវមានកម្រងក្រិតទៅលោកហើយយើងត្រូវឲ្យមានពីភាសានេះអញ្ចឹងអាយុពេលវេលាគេហៅថាពេលវេលាប្រហែលតែបាត់លោកមនុស្សយើងបាត់ចូលគ្នាមិនជាថាចូលគ្នាគេចាប់យើងខំនិយាយថាយើងចូលគ្នាគឺគុណបាត់ការអត់ទៅទៀតទៅលោកជាងឯងយើងអត់យល់ទឹកគ្នាយើងយល់ទឹកគ្នាថាគេកាន់បានអីយើងកាន់បានអីតែការយល់អត់យល់ច្បាស់គ្នាដែលមានការបង្កើតនេះលោកតែយើងត្រូវតែឲ្យយល់ច្បាស់គ្នាបាទយើងអាចនិយាយថា CNRP USA ជាភាគីខាងមកខាងនេះណាខាងលោកកឹមសុខាឥឡូវច្បាស់ទេអញ្ចឹងគេទៅគម្រិតលោកពីតាំងពីចាក់ជំនាន់ទី1និងនេះគឺជំនាន់ទី2ជីវៈរបស់ទូទៅអំពីកម្ពុជាថារដ្ឋអាមេរិកហើយទី2ពីការប្រមូលដំណីរបស់ក្រុមហ៊ុននេះមិនត្រូវជាស្តង់ដារទេព្រោះជាទីក្រុមអរិយស្តង់ដារការទូទាត់ហើយបាទរាយការណ៍ពីខែឧបភាពតែលពីនៅឡើយទេលោកឆ្លតតលោកជីអូនៅលោកប្រជាជនបាទនៅប្រកាសនៅក្នុងការជួយគ្នាខែតាមនៃទីឡើយទេគឺមិនចូលទីនេះពីបាត់ផ្កាសម្លៀកនៅខែអត់ថាបើបាត់ការនៅការស្ថានភាពដល់តែគេបួនយ៉ាងនិយាយពីមេតិកាហើយចាប់ដល់នឹងពីពីរមកហើយអត់ទោះគូថាទៅទូជាតែបាត់ដែរនេះតែគេថាមានគេថាសំជាទៅអបលោកអ្នកស្ថានភាពអបលោកដល់ជឿខ្មែរនោះដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានបញ្ចេញនៅវិទ្យាសាស្ត្រពីទឹកពីការកសិកម្មជាតិបានការកសិកម្មជាតិថារដ្ឋាភិបាលបានអំពីសូសឆាំទៀតរបស់ពាណិជ្ជករខ្មែរអមេរិកក្រោយពីមានការគេហៅថាអំអយុរកាកិច្ចសហប្រតិការយូរគ្នាជាបច្ចុប្បន្ននេះរបស់គណៈបកគ្រប់ជាតិកាលពីខែ12នៅប្រទេសហ្វីលីពីនក្រោយពីយើងប្រកាសពេលនោះគណៈក្រៅប្រទេសហើយឈ្មោះជាចលនាគណៈកម្មាធិការជាតិឡើយទេពេលនោះមានខាងអតីតគណៈបកទីគណៈកម្មាធិការទីនៅគណៈបកទីនោះគណៈកម្មាធិការទីនោះមានក្រុមរបស់គាត់មានហៅនេះហើយហៅថា NA NA នោះហៅថា North of America North America នោះស្នងពេលចលនានេះក្រុមរបស់ខេត្តសិទ្ធិមនុស្សបានចែកក្រុមឲ្យមានការបោះឆ្នោតការបោះឆ្នោតឬថាត្រូវរៀបចំខាងឈិនទៅ6ខែតែ6ខែក្រោយមកគឺអត់មានអីទាំងអស់អត់មានអីទាំងអស់អញ្ចឹងបានពីនៅក្នុងខារអឺនេះយើងមានកំណត់ថាបើមិនជាមិនទូឲ្យមានក្រុមច្បាស់លាស់ជារបៀបការងារជារចនាសម្ព័ន្ធទេនៅពីបាក់ជាការងារវានឹងស្ថិតនៅតែពេលនេះសូមអរគុណកាជា CNRP USA ជា CNRP USA គឺតែសម្រាប់តែអាមេរិកទេកម្ពុជាគឺកម្ពុជាអាមេរិកគឺអាមេរិកជា CNRP USA នេះមានអីខ្លះលែងមានខែទឹកមនុស្សមិនមានមិនមែនមានខែតាមតែទីទៅមានទៅទីទៅដូចជាទូជាតោះខ្ញុំជាអតីតប្រធានបាទបាទតំណាងនេះទៅរកគឺជាការជំរុញជាតិខ្មែរជំនាន់លោកទៅទីណាអូបាទនិយាយទៅយើងមានការបោះឆ្នោតទៅក្នុងខ្មែរតែនេះយើងរៀបចំខាងតំណាងទី
មិនខែទឹកម្នាក់ជាបាយចូលគ្នាប៉ុន្តែមិនខែទៀតអាចទៅបាក់ទីហៅថាទៅបាក់ឧបសម្បត្តិក៏ប្រងចូលបាទប្រងចូលបើធ្វើការបាយឯងទៀតកាត់បាយឯងចិត្តរហូតបើយើងចេញទៅរៀនចេញទៅរៀននោះតែនៃអាកណាបាក់ទីតែកែកម្ដៅនៃគណៈបាក់បុរាណនៅរីនេះទៅវិញនោះបើយើងចាប់ផ្ដើមនៃខែរបស់ស្គាល់នៃខែវិជ្ជាតែទី21 2014តែទូទៅពីអូស៊ីអេសអេណាហើយយើងសំរោគនឹងជួយដែរដើម្បីជួយចូលអតីតកាលទីអតីតកាលទឹកមនុស្សហ្នឹងឲ្យចូលមួយលើអីពួកអង្គរបស់ណាចូលទេគាត់តារៀនការបោះឆ្នោតការសម័យអន្តរជាតិការបោះឆ្នោតទៅមានជាជាអតីតកាលទីអនុភាពរបស់ពួកជាតិជំនួយជាតិជាតិនៅឆ្នាំ2009ហ្នឹងបាទតែយើងអាចត្រូវការងារនៅតែតែពីឆ្នាំមួយដែរណាមានការចូលគ្នាយើងក៏ហើយអញ្ចឹងទៅសម្រាប់ទីនេះគាត់ក៏មកគេទៅសម្រាប់ទីរបស់គាត់ដែរគាត់ក៏ថាគាត់ថាណែខ្លាំងក៏ទទួលគាត់ហើយបើដូចជាបើកដៃឲ្យមានការជួយគ្នារៀងកូនកូនណាយ៉ាងបែបណាអញ្ចឹងតែយើងក៏ធ្វើរហូតមករហូតមកបាទរហូតមកដល់មកដល់មកដល់រហូតមកដល់ខែវិជ្ជាឆ្នាំ2014មានតែយើងនិយាយពេញមានផ្លែខែរបស់ខ្ញុំហើយមានតែនៅតាមទំនៀមសម្រាប់ការទៅជាតិទៅវិញមានអតិថិជនដែលនៅរាយទេនៅខាងមកដល់សម័យទី2គឺសម័យលោករដ្ឋាភិបាលហើយនៅលោកបារាជិនជាលោកប្រធានលោកទទួលការជាលោកទី2លោកបារាជិនជាលោកទី1លោកប្រធានជាប្រធានយើងមានការបោះឆ្នោតមានប្រកាសគណៈកម្មការចំការបោះឆ្នោតទៅយើងរហូតដល់ពីខែមួយខែទី3 2017ដល់ការតំណែងនៅក្នុងអាណត្តិទី2អាណត្តិទី3ក្រោយពីរដ្ឋលោកទី2នៅលោកប្រធានរបស់តើយើងបានដឹកនាំការងារនេះដូចរលូនប៉ុន្តែក៏គេចាប់ផ្ដើមលោកលីគណៈបកទៅមនុស្សដូចថាបីដូចជាមិនដឹងថាប្រជាប្រងហើយឬតែណាបាទហូតដល់រលូនកម្មវិធីគាត់បានបង្កើតចលនាប្រជាជាតិថ្ងៃមួយខែមករាឆ្នាំ12 2018ដែលលើពីលើអតីតរបស់ទីយើងមានដំណាក់ដំណងខ្សែខារបស់ថារដ្ឋមន្ត្រីមានការជាអើជាការជាអើរឿងរ៉ាវកចាប់ចេញពីនៅការជាអើយ៉ាងមកការជាអើទី1អស់លោកដែលមានឈ្មោះលោកលេខានៅលើទីអង្គហើយយើងអត់ដឹងគណៈកម្មការនយោបាយរបស់ CNRTG អត់ដឹងថាព្រោះក្រោយពីរំលីមកជាចាំបានលោកតាមរយៈទីនេះក៏មកជួបជាបំពេញម្ដងមួយទៅហើយជួបគ្នានៅលង្វែកថាយើងនឹងរៀបចំដឹកជញ្ជូនបំពេញដំណើរដែលរត់ទៅតាមបាយមកប្រគីតបណ្ដាដើម្បីរួមគ្នាធ្វើការបំពេញកម្លាំងមនុស្សធ្វើការសិទ្ធិគាត់ដូរអង្គជាមួយថាយើងជំនួយការច្បាស់លាស់ណាលោកក៏យើងទៅធ្វើយើងកាត់ពីអើទៅលួចជឿនៅស្រុកនេះតែយើងចង់ធ្វើឲ្យមួយយើងមានកម្រិតឯមួយវាអត់ចាវាល្អឯងតែត្រូវឆ្លងកាត់ចរន្តខាងវិជ្ជាប្រតែពីមតិជាច្រើននៅក្នុងអង្គការអ្វីមួយទទួលបានប៉ះមួយអញ្ចឹងប្រហែលជាគាត់ចង់ធ្វើហ្នឹងអត់បានឆ្លងកាត់ពីមតិជាច្រើនតែនេះគឺផ្ទាល់ពីគណៈកម្មការជាអភិជនប្រេងមកមតិជាច្រើនតែពីព្រឹងគាត់តែគាត់ជាប្រធានតែគាត់ក៏មានអត្តពលជាមតិឯងទៅបើពីមតិគាត់មួយចំនួនហើយក្រុមថ្មីមកខ្ញុំនៅតែក្រុមឯកឧត្តមថាគឺមានច្រើនមកហើយប្រហែលយើងបានណែនាំទៅលោកទៀតទៅលោកទេពធីអង្គថាសូមឲ្យលោកប្រតាដើម្បីដឹកនាំជាអភិបាលគាត់ក៏ត្រូវតាមមិនគាត់ត្រូវទៅថាអីក្រុមតែក្រុមនេះក៏ដូរទៅវិញក៏ដូរទៅចលនាទៅវិញក្នុងការបង្កើតអីមួយយើងអត់ជួយជាប់ទៅលោកទៅដែរអរិទ្ធង្កតាមកជាតែដល់ប្រជាហើយយើងការហើយជាស្មារតីការមនុស្សមនុស្សស្មារតីការហើយជាអង្គចំបានយើងមិនចំបានទេចំបានគាត់តែឲ្យវាដើរទៅមានគណៈការវាមួយដំណាក់កាលមួយដំណាក់កាលដើម្បីឲ្យយល់ពីអរិទ្ធជាជំនួយពីព្រោះយើងខ្លាចឆ្លងមក
ក្នុងអបិយកោរបស់ខ្មែរក្នុងប្រវត្តិសាស្ត្រខ្មែរតាមដូចនេះចង់និយាយអឺទីរបស់លក្ខណៈទៅតាមប្រតិជនរបស់ខ្មែរនៅទីជ្រុងនៅទូទៅប្រទេសទៅទីជ្រុងបានជាលើចឹងទេអូខេលោកបាទសូមអរគុណមកទេណែនិយាយទៅតាមរអវេតថារ៉ាប់បន្តិចអស់ផ្សេងតិចយើងហានបញ្ចប់ព្រោះតែបើវេវិញទៅអ្នកស្ដាប់គេអាចនឹងងួយដេកហ្នឹងណាលោកប្រាប់ទៅថាឥឡូវគេសម្រាប់ធ្វើកងវងខ្យងគេថាគេច្បាច់ចូលមានតែ CNRPA តែមួយទេអីយ៉ាងណាយើងអត់ទទួលស្គាល់អញ្ចឹងណាខាង USA អត់ទទួលស្គាល់អញ្ចឹងហើយនឹងបន្តធ្វើសកម្មភាពទៅទៀតក្នុងនាមជាស្អីគឺពលិកថាកាលពីខែ10ខែវិច្ឆិកាគេ29 2014នេះមានប្រតិភិកទី2មានលោកតំណាងទីនិងលោកកម្មសុខាគណៈកម្មការនេះគឺទី7នេះទៅលើរូបភាពសកម្មភាពនិងបទពិជាទៅក្នុងរបស់តាពីរបស់ USA ពីសំណងហើយអាយលោកឈីតតែនឹងអញ្ចឹងបើសិនជាចង់លំនាំពីមកពី USA អាយលោកប្រធានគណៈបច្ចនៅគណៈអចិន្ត្រៃយ៍របស់បច្ចពេញអង្គតែពីគណៈបច្ចបានអាចលំនាំពីមកពី USA បានហើយបើសិនជាដូចនៅក្នុងការជួបគ្នាការឆែកឧបធានទី12របស់ហោះលោកមួយចំនួននៅក្នុងការបើសិនលោកសម្លឹងមើលទៅគឺថាមានលោកតំណាងទីជាប្រធានចូលណាមួយនេះគឺរឿងលក្ខណិកៈនិងបទពិសោធន៍ខ្លួនគណៈនាយកចូលជាសមាជិកគណៈបច្ចយើងទៅវាចេញអំពីកម្មវិធីរបស់មូលទៅគណៈបច្ចហើយគឺមិនខ្វះមួយទៅគឺមិនខ្វះទី2អមលោកគេឃើញនៅឃើញលោកផ្សេងបទនីយកម្មអាចជួយគូសមែនលោកជំនាញមូលធូរនេះលោកអាចនាំទៅហូវ៉ាន់បាទលោកហើយឡើងមួយចំនួនទៀតហើយឡើងទូឯងឡើងទូរងនេះទេណាឃើញមកខាងទៀតមកខាងទៀតជួយថែទឹកមនុស្សនឹងនៅខាងលើទូជាមានឯងឡើងទៅអស់នៅក្នុងនោះណាប៉ុន្តែទីខ្ញុំជម្រាបថាអត់មានប្រធានណាបាទគឺណាបាទគំពងតែជាប់ពលរាជាចឹងយើងរៀបថាគោលការណ៍ដើមរបស់បាត់នឹងគឺប្រធានរដ្ឋនៅក្នុងពលរាជាគណៈកម្មការជាតិប្រៃមួយចំនួននៅក្នុងប្រកអរតបតៃមានទឹកជួននៅខាងស្រុកអត់គ្រប់ចំនួនហើយតែលើអីលោកជាតិអត់ទៀតអូខេណាមានរឿងមួយទៀតណាអ្នកគ្រូសូផានីបៃក៏ថាមានការអញ្ជើញខាង USA ណាអាចទៅចូលរួមកងវងស្យ៉ងនឹងក៏ថាជួបនឹងតែឃើញមាននៅក្នុង Facebook ឃើញជួបគ្នាជាមួយនឹងកញ្ញាកឹមមនោវិទ្យាអីណាតែអញ្ចឹងមែនទេមានពីនិយាយពីអញ្ជើញពីប្រាប់អីទេជាការគិតជាការជួបជុំគ្នាគឺគណៈកម្មការចំពោះកិច្ចគណៈកម្មការចំពោះកិច្ចមានលោកជាមួយគូមានលោកឯកទៀតមានលោកជាបញ្ញរិទ្ធមានលោកកញ្ញាគឹមលោកជាប្រធានទីមានថាការទីណាទៀតមានលោកទូនយោបាយមានលោកគូវ៉ាន់មានលោកប្រធានក៏មានគណៈកម្មការបដិចំពោះកិច្ចឬក៏អីនៅក្នុងគណៈបច្ចេកទេសតែវាជាការនេះគឺជាការអំពីអនាគតរបស់បច្ចគឺមានដើម្បីយកអ្នកទាំងពីរនឹងទៅចុះទៅជុំគ្នាទេព្រោះថាគណៈបច្ចេកទេសគណៈបច្ចេកទេសការប្រមុំទៅជុំគ្នាគឺមិនមែនទេគឺនិយាយអំពីអនាគតរបស់បច្ចេកទេសទាំងនេះតទៅមុខបាននិយាយពីគឺសូមនិយាយថានៅក្នុងអាមេរិកគឺយើងមានគេហៅថាក្រុមប្រូត្រុងគណៈបច្ចេកទេសសង្គមជាតិមានមែនជាគណៈបច្ចេកទេសសង្គមជាតិយើងជាក្រុមប្រូត្រុងអញ្ចឹងក្រុមប្រូត្រុងមានថារដ្ឋអាមេរិកមានតប្រាំងមានអូស្ត្រាលីមានកាណាដាអញ្ចឹងអញ្ចឹងរឿងក្រុមប្រូត្រុងនៅខាងក្រៅនេះគឺស្ពេសមួយទៀតនៃការជួយទៅដល់គណៈបច្ចេកទេសសង្គមជាតិបាទអញ្ចឹងគេអត់និយាយអំពីថាយកយើងទៀតអត់ទៀតទេទៅទៅផងដែរអូខេឥឡូវនេះគណៈបកសង្គ្រោះជាតិលែងមានទៅហើយអញ្ចឹងហើយយោងតាមពួកភ្នំពេញទៅធ្វើទេណាដោយបំពេញទៅលើកងស៊ីវិសុងដោយបំពេញទៅលើរដ្ឋធម្មនុញ្ញលើច្បាប់ណាបោះឆ្នោតលើច្បាប់គណៈបកនយោបាយអីអស់ហ្នឹងណាយើងដឹងហើយថាបានន័យថាយើងនៅតែមានគណៈបកសង្គ្រោះជាតិនៅឡើយអញ្ចឹងឬមិនមែនទេ
បាទគឺថាសង្គមជាតិបច្ចុប្បន្នមានសកម្មភាពនៃតលាការនៅរីកនេះទៅពេញបានរំលាយក៏ពិតមែនប៉ុន្តែគណៈបកសង្គមជាតិនឹងមិនសូវរំលាយទេតែថាយើងប្រកាន់យករូបភាពជាគណៈបកសង្គមជាតិនៅឡើយថាមានមន្ត្រីរបស់គណៈបកនឹងនៅសមាជិកនៅឡើយអញ្ចឹងជាអភិជាតីយើងទទួលសេចក្ដីមកថាយើងទៅធ្វើអ្វីជាបច្ចុប្បន្នគណៈបកនឹងទទួលបញ្ជាពីមន្ត្រីរបស់គណៈបកសង្គមជាតិទៅដែរបាទយើងអត់មានការរំលាយទៅឡើយទេបាទមិនខ្លាំងចា៎ហើយទៅថាថាគុំអន្តរជាតិដែលមាន international parliament european parliament នៅទីទទួលស្គាល់មានមកលើទៅបែបទេមានអង្គការខាងជាតិមានមានទទួលការបរទេសរបស់លោកនៅទទួលស្គាល់គណៈបកសង្គមជាតិដែលយើងអាចនឹងនិយាយជាមួយគេបានអូខេណាគេទទួលស្គាល់គណៈបកសង្គមជាតិណាដែលមានលោកកឹមសុខាជាប្រធានអញ្ចឹងណាត្រូវបាទអេចុះលោកសំរងស៊ីជាអ្វីលោកសំរងស៊ីដូចជាលោកវិទ្យុស្គាល់ពីក្នុងបណ្ដាខេត្តសំរងស៊ីក៏បានលាលែងអំពីតំណែងប្រធានគណៈបកអញ្ចឹងលោកខ្ញុំមិនដឹងថាលោកសំរងស៊ីនឹងគាត់ជាសមាជិករបស់គណៈបកក្នុងគ្រួសារឬក៏យ៉ាងម៉េចទៅហើយប៉ុន្តែនិយាយថាគាត់នឹងជាអតីតបកប្រធានគណៈបកក្នុងគ្រួសារហើយបច្ចុប្បន្ននេះដែលយើងបានគ្រប់គ្រាតាមការព័ត៌មានតាមសេចក្តីប្រកាសតាមអ្វីដែលគាត់បានផ្សាយគឺគាត់ជាប្រធានចលនារួចទៅហើយអញ្ចឹងបើសិនប្រធានចលនាវាត្រូវតែស្ដេចអំពីគណៈបកសង្គ្រោះជាតិបើគាត់ជាប្រធានចលនាគាត់នៅប្រធានចលនាបើគាត់ជាសមាជិករបស់សង្គ្រោះជាតិគាត់ត្រូវជាសមាជិកសង្គ្រោះជាតិយើងមិនអាចយកសមាជិកប្រធានចលនាមកដាក់ក្នុងក្រុមសមាជិកអាកន្លែងដែលចែកមិនបាច់មិនហើយដែលធ្វើឲ្យអ្នកគ្រប់គ្រងនៅក្នុងស្រុកអ្នកគ្រប់គ្រងនៅខាងស្រុកអត់ពេញចិត្តហើយគាត់ជាមានប្រកាន់ភាពចលនាមកនេះតើមានអីចម្រើនលើពីគណៈបកប្រជាជាតិជាជាតារបស់អាយុមិនខែបានទេមិនចាំខ្លោចឥឡូវអញ្ចឹងវិញណែចាប់ពីពេលនេះតទៅនឹងចង់ធ្វើអីបន្តទៀតយើងនៅប្រកាន់ភ្ជាប់នៅគោលការណ៍របស់គណៈបកទី1យើងត្រូវតស៊ូដោយអត់ខឹងតាតស៊ូដោយឆាក់អន្តរជាតិដូចជាមានផ្នែកអមេរិកានិយមតទៅជាមួយសម្ដែងរាជតទៅរដ្ឋបាលគោលការណ៍របស់ប្រទេសតទៅបៃហៅតទៅ UN តទៅនឹងទទួលពាក់ព័ន្ធនៅផ្នែកនីតិវិធីជាមាន8ប្រទេសនៅក្នុងខាងលេខារបស់ដែលជាការបារីនឹងត្រូវធ្វើការលើកឡើងហើយខ្ញុំពេលនេះដែរថាលោកគ្រូអំពីបញ្ហានេះខ្ញុំក៏សូមជម្រាបទៅអស់លោកអ្នកស្ដាប់ដែរថាយើងនឹងក្រុមធ្វើបកកម្មនៅខែ6ខែទី1នៅមុខអង្គការសហវិជាតិហើយយើងនឹងយកញាក់ស្ដាប់នៅមន្ត្រីអង្គការសហវិជាតិនិងទៅខាងទូតជប៉ុនដើម្បីឲ្យបដិសេធមិនទទួលស្គាល់លទ្ធផលដែលរដ្ឋាភិបាលជំរុញរៀបចំបោះឆ្នោតនៅខែកក្កដាទី2024ក្នុងបៃតងនេះហើយយើងនឹងសូមជាវិធានការតាមទីជំទីសិទ្ធិអ្នកទាំងឡាយនៅទីប្រជាតបៃកន្លែងទឹកនោះសូមឲ្យចូលរួមដោយឲ្យបានជ្រើសផុសផលព្រោះយើងចាំបង្ហាញទៅដល់ថាគុំអន្តរជាតិហើយដល់ថាយើងអភិជាលោកការដឹកនាំបោះឆ្នោតលោកវិទ្យាស្វែងខ្វែងលោកវិទ្យាបណ្ដុះបណ្ដោលវិទ្យាលេខតោទៅពីខាងបុគ្គលទេបាទចឹងសូមជឿដល់ស្មារតីខាងមន្តអស់នៅខ្មែរយើងមិនគ្រប់លោកជួបកម្មខែ6ខែទី1លើវិលាម៉ោង11របស់អង្គការសហជីវិតបាទបាទអរគុណលោកជាមាសណែអញ្ចឹងដល់ថ្ងៃនេះអ្វីដែលជាឧបសគ្គមួយគឺរូបរបស់លោកសំរងស៊ីភាគច្រើនគេមិនដឹងថាតើគាត់ចង់បានស្អីមែនទេតើលោកយល់ថាគួរធ្វើយ៉ាងណាដើម្បីឲ្យគណៈបកសង្គ្រោះជាតិនេះនៅជាគណៈបកសង្គ្រោះជាតិដែលរឹងមាំពីព្រោះតែថ្ងៃនេះឥឡូវនេះត្រូវបែកទៀតហើយអញ្ចឹងលោកណាចំពោះខ្ញុំចំពោះកម្រិតខ្ញុំស្ទាល់ហើយដោយសារខ្ញុំតាមលោកសំរងស៊ីយូរដែរថាមានគណៈបកជាតិខ្មែរមកបន្តិចជាង25ឆ្នាំនេះលោកខ្ញុំគិតថាយើងមិនត្រូវជាតិថាខ្មែរអមេរិកទាំងអស់ដែលនៅរស់នៅអាណានិគមប្រទេសឬថារដ្ឋអមេរិកយើងយល់ថាគេថាអមេរិកគេជឿគេអត់យកបុគ្គលនិយមហើយគេមានអំណាចរបស់គេហើយខ្ញុំបកទៅខ្មែរវិញខ្ញុំសូមឲ្យខ្មែរយើងជាតិខ្មែរថាខ្មែរថារដ្ឋអមេរិកកុំឲ្យ
គិតថាប្រមាណសម្មិទ្ធឬក៏បុគ្គលជុំខ្ញុំគិតថាមនុស្សម្នាក់ម្នាក់អាចមានឱកាសធ្វើមានដំណំមនុស្សម្នាក់ម្នាក់មានឱកាសដូចគ្នាមានបញ្ញាមិនខុសគ្នាទេហើយមានការផុតធ្វើមានការរៀនសូត្រជាពួកឆ្លើយចំនួនលោកខ្ញុំគិតថាលោកសំរាទីគាត់ទៅតែបែងចែកខ្លួនគាត់ឲ្យច្បាស់លាស់អាចដំណាក់បាក់ឬក៏ចលនាគាត់មិនអាចយករូបភាពចលនានឹងមកកណ្ដាលបាក់កណ្ដាលបាក់ទៅចលនាព្រោះលប់អ្នកតាមអស់ហើយលប់តាមលើក្នុងពិភពលោកនេះអស់ហើយហើយយើងមានសូមជម្រាបថាតាមជាដឹងក្រោយពេលដែលគាត់លាចេញអំពីពីកណ្ដាលបាក់សង្គ្រោះប្រជាកណ្ដាលបាក់សង្គ្រោះជាតិគាត់បានបង្កើតសមាគមមួយនៅអឺរ៉ុបពីយើងចង់ចូលគាត់ទៅសមាគមនោះតែណាបាត់ហើយពេលរលាយទៅតែអីមិនមួយតែពីក្រោយពេលរលាយកណ្ដាលបាក់គាត់បាននៅលោកវ៉ៃគាត់មកលោកបែបគាត់នឹងដឹកនាំគាត់នឹងឆ្លាក់រួមជាមួយអង្គជាតិកាលនោះគាត់បានតែងតាំងជាសមាជិកគណៈកម្មាធិការការបរទេសគឺការតែងតាំងតមកហើយមិនទាន់បាននឹងស្មូតជឿនខ្មិចផងគាត់ទៅបង្កើតចលនាណាទៀតដូចនេះខ្ញុំតាមតាមពីបាក់តាមគាត់ទៅថាអត់ព្រោះធម្មតាជាសំភីយើងមិនមែនកូនក្មេងដូចពី3 80ឆ្នាំមុនយើងលើកចាស់អស់ហើយយើងមកធ្វើការនៅថារដ្ឋអាមេរិកជាប្រទេសទីច្បាស់នោះអ្នកនយោបាយគេត្រូវមានគេហៅ political class ផងឬគិតយូរហើយយកគំនិតនេះយកមនុស្សមកឲ្យប្រទេសទីច្រើនប្រទេសទីច្រើនគំនិតជាល្អប្រណែក៏ដោយប៉ុន្តែបើមិនបានឆ្លងកាត់ពីប្រទេសទីច្រើនឯកភាពទៅការងារនយោបាយនេះគឺអត់ទទួលស្គាល់ទេនៅក្នុងថារដ្ឋអាមេរិកចឹងយើងសូមឲ្យខ្មែរយើងដែលជាបញ្ញវន្តបញ្ញាជនយើងស្រឡាញ់ជាតិសូមឲ្យគិតវិស័យផងអស់លោកពូជាតិរបស់យើងមិនមែនរលាយហើយអាចនឹងធ្វើមកអត់រលាយបានទេឧទាហរណ៍ដូចទឹកដីមួយចំនួនដែលយើងបាក់បង់ពីសម័យបុរាណទៅទោះថាសម័យឥឡូវតាមសង្គមយើងក៏មិនបានបានអត់ទៅរលាយយ៉ាងនេះហើយចុះយើងមិនតរលាយនេះសូមឲ្យអត់ច្បាស់ហើយសូមឲ្យគិតរឿងបុគ្គលនិយមជឿតើឲ្យគិតពីរឿងគោលនយោបាយខ្ញុំសូមជម្រាបបញ្ជូនមកខែទៀតថារឿងខ្លះសញ្ញារបស់គណៈបកគឺមានរូបព្រះសិទ្ធិប៉ុណ្ណេះដែលរូបតកម្មលោកបៃកម្មដៃលោកកម្មសិក្សានិងលោកសំរាមទីលើដៃហើយដាក់ខ្លះដោយម៉ាក់នឹងមិនដែលជាមានមែនទៀតអត្តសញ្ញាណរបស់បកឯងអានោះគឺតែនិមិត្តរូបនៅពេលគ្រប់ណែសូមឲ្យកំហើយតាមមនុស្សហ្នឹងបាទច្រឡំឯស្បគ្រូថាខ្ញុំមើលរបាយការណ៍របស់បកទៅអត់មានស្បពីតាមអត់មានទេទៅមកពេលគ្រប់ណែចូលមកដូរទៅហើយឃើញលោកតពីអ្នកហ្នឹងលើដៃមកទៀតអត់ខុសអីទេតែណាស្រឡាញ់ស្បទៅបណ្ដៃខុសហើយយកបុគ្គលនឹងជាប្រាជ្ញាចេតនាបុគ្គលជាអ្នកចង់ចប់នឹងប្រយ័ត្នឲ្យគាត់ខកខ្លួនទៀតលើឬជាខុសតែពីប្រាជ្ញាទៅខុសតែបើចង់ចប់បំខំគាត់ព្រោះយើងជឿគាត់ទេចេះទៅសុំឲ្យមនុស្សមើលមើលពីជាអ្នកដឹកនាំមើលពីជាមនុស្សមើលពីអមិត្តលកាឲ្យមានអំណាចច្បាស់លាស់បាទជាសូមស្ដាប់ផ្សាយដល់បញ្ញវន្តអស់លោកអ្នកស្នាហាជាតិទាំងអស់ពីទៅមកមកហើយសូមពេលនេះសូមឲ្យចម្លែងដល់ CLOPUSA ជាអ្នកចាំស្ទះជាអ្នករងគ្រោះតាំងពីនៅរបស់ខ្មែររហូតដល់អាមេរិកជាតិមានបងប្អូនយល់ច្បាស់ហើយសូមឲ្យតាមមកថាជាតារបស់បុគ្គលហើយបុគ្គលនឹងជាការគាត់មានគេឈ្មោះជាទៅប្រុសជាចិត្តស្ដាប់ទៅទៀតតែអត់ទេនេះសូមឲ្យបងប្អូនចាំបាទអលោកញ៉ឹមមានស្ដាប់ទីក្រុមប្រាប់បានខ្ញុំអង្គុយយូរមិនបានទេព្រោះចុកចន្លោខ្ទោកខ្ទោកដូច្នេះសូមលាបាទសូមលាតែត្រឹមនេះចុះតែមុននឹងជម្រាបលាខ្ញុំសូមជម្រាបលោកអ្នកនាងដែលជាសមាជិកនៃសមាគមលេខឆ្នោតថាឆ្នោតមេហ្គាមីលៀនដែលចេញកាលពីអាទិត្យថ្ងៃសុក្រយប់មិញនេះមានលេខ9 26 53 64 និង 66រីឯមេហ្គាបលគឺលេខ11បាទឆ្នោតក្រុមយើង64សន្លឹកមានត្រូវរង្វាន់ធំឡើយបានមេហ្គាបលលេខ11នឹងបូកនឹងលេខធម្មតាមួយលេខដូច្នេះយើងបានរង្វាន់$8នឹងមួយសន្លឹកទៀតមានតាមេហ្គាបលលេខ11តែប៉ុណ្ណោះដូច្នេះបាន$4សរុបក្រុមយើងបានដាក់ទុនទៅទាំងអស់$384យើងបានមកវិញពេលនេះ$12នៅសល់ Powerball នៅថ្ងៃសៅរ៍នេះទៀតបាទយើងនឹងតាមមើលលទ្ធផលនៃការចេញឆ្នោតនៅយុគអាទិត្យ
บ้านเมียนโอกาส64ดองทีสำหรับថ្ងៃសៅរ៍នេះគឺឆ្នោត Powerball ដែលរង្វាន់ Jackpot កើនឡើងដល់280លានខ្ញុំមើលខុសទៅហើយប្រាប់អ្នកស្ដាប់ខ្លះថារង្វាន់305លានមែនទេ280លានបាទឬអាចនឹងឡើងថែមទៀតខ្ញុំក៏នឹងចាំមើលតទៅទៀតខ្ញុំនឹងរាយការណ៍ពីលទ្ធផល Powerball នៅក្នុងពីពីនោះថ្ងៃអាទិត្យបាទហើយមុននឹងសូមលាមែនទេខ្ញុំសូមអរគុណលោកបងលាវជ័យហៀតពីកាលីហ្វ័រនីដែលបានផ្ញើប្រាក់ឧបត្ថម្ភមកជួយវិទ្យុខ្មែរពិភពលោកប្រចាំខែអូសភាមួយមិថុនា100ដុល្លារសូមអរគុណបងជាពលិទ្ធហើយខ្ញុំក៏សូមអរគុណលោក James ផងដែរដែលជួយមក100ដុល្លារប្រាប់ថាកុំឲ្យប្រកាសតែលោកអ្នកនាងអ្នកស្ដាប់អាចនឹងគិតថាជា James Bond ឬជា James Cook ឬជា James A ផ្សេងទៀតដូច្នេះខ្ញុំគិតថាមិនអីទេបាទយ៉ាងទៀតក្រៅដែលលោកបងមកប៉ាទីយ៉ងបានស្នើគម្រិតអំពី Base Income របស់ប្រៃអង្គរយើងនោះមកក៏មានសមាជិកមួយចំនួនបានឆ្លើយតបជាវិជ្ជមានទាំងដែលគណៈកម្មការថ្មីនៅមិនទាន់មានហើយគណៈកម្មការចាស់ក៏មិនបានសម្រេចថាយល់ព្រមឲ្យមានឬមិនយល់ព្រមនៅឡើយទេមកទៅពេលនេះយើងបានទទួលប្រាក់200ដុល្លារពីលោក Alexander Ross និងអ្នកស្រី Rani Lee 100ដុល្លារពីលោក Hapline និងអ្នកស្រី Sarat Kurai នឹងចុងក្រោយនេះទៀតលោកគួយសែនប្រកាលទេនឹងអ្នកស្រីពូឡែតក៏បានផ្ញើមក200ដុល្លារប្រុសមាន2ហ៊ុនផងដែរដូច្នេះសូមអរគុណដល់អ្នកគ្នាយ៉ាងទេខ្ញុំក៏បានទទួលទូរស័ព្ទពីអ្នកស្រីម្ដាយញីរបស់អ្នកស្រីអៀម៉ារីហៅតាន់ប៊ុនហុងនៅប្រទេសបារាំងថានឹងផ្ញើប្រាក់300ដុល្លារមកសម្រាប់ជាវិភាគទានរបស់អ្នកស្រីចំពោះហ៊ុន3ហ៊ុនសម្រាប់ឆ្នាំ2018បាទសូមអរគុណសូមអរគុណទាំងអស់គ្នាដែលគ្រប់គ្រងគំនិតតស៊ូតទៅរបស់បរិយអង្គរបាទខ្ញុំបាននិយាយជាមួយនឹងលោកផាច់សាន់ធីហើយហើយនឹងលោកខេណិតសុកដែរថានៅថ្ងៃទី27អូសភានេះនៅចុងខែនេះជាថ្ងៃអាទិត្យនឹងយើងនឹងធ្វើការប្រជុំគ្នាដើម្បីបោះឆ្នោតជ្រើសរើសប្រធានថ្មីរបស់បរិយអង្គរបាទដោយធ្វើតាមរយៈ Messenger ឬក៏ Facebook នឹងចាំមើលតើតើធ្វើបានឬមិនបានយ៉ាងណាបាទលោកអ្នកនាងអាចចូលរួមបោះឆ្នោតផងបាទសូមជម្រាបលាតែប៉ុណ្ណេះចំពោះចាំថ្ងៃក្រោយជួបគ្នា